យហើយចោះចាញ់បែបនោះគាត់ឈឺសូមប្រើពណ៌ភ្លាមទេយកមុំជ្រើចាំណារ៉ារៀងបងឡាយជាមួយពីមនុស្សបងអរគុណមិញមើលតាមនេះណាបងអរគុណណាស់អរគុណបងប្អូនទាំងអស់ខ្ញុំស្ដាប់បាទហើយទេសនាឲ្យឃើញណាវីដេអូរបស់បងប្រុសមកបានបានឡាយតោះបងរាងសាយពូមិនចេះស្រឡាញ់មិនស្អីកូនត្រដៃចិត្តមិនបងតែក្នុងស្នេហ៍អូនឹងរងរំខានគុណណាបងអានេះបងនៅវិញដែរបាទចម្រៀងដើមរបស់គាត់មកបងអូរស់ហើយអរគុណជំនួយជាតិអរគុណ